បាទសួស្តីអ្នកនរគ្នាចឹងថ្ងៃហ្នឹងគួរមកបន្តជាមួយនឹង limit ពពួកអនុគមន៍ត្រីកោណមិត្តចឹងមុនដំបូងនឹងយើងចូលលំហាត់គួរចង់ឲ្យយើងចេះរូបមន្តសិនណាចាំរូបមន្តសិនមិនត្រឹមតែចាំទេត្រូវយល់ទៀតចឹងចំពោះត្រីកោណមិត្តចំពោះ sin ហើយនិងតង់សង់រូបមន្តវាគឺប្រើតែមួយទេចឹងបើយើងធ្វើម៉េចស្រែចូលរូបមន្តទៅគឺចប់ហើយចឹង limit ខិតទៅ0 sin ax នៅលើ ax អាហ្នឹងគឺវាស្មើ1ឬក៏ ax នៅលើ sin ax ក៏ស្មើ1ដែរណា limit x គិតទៅ0តង់សង់ ax នៅលើ ax ក៏ស្មើ1 limit x គិតទៅ0 ax នៅលើតង់សង់ ax ក៏ស្មើ1អញ្ចឹងសំខាន់យើងធ្វើម៉េចសេរីពពួក x ឲ្យដូចមុំរបស់ sin ណាដូចមុំរបស់ sin ណាតែ sin 2x អាក្រោមត្រូវ 2x ដែរណាចង់ឲ្យវាដូចគ្នាទៅគឺវាស្មើ1ហើយអញ្ចឹងកលឹះយើងគឺធ្វើម៉េចសេរីវាចូលរូបមន្តត្រូវចេះថែមថយចាយប្រមាណគុណប៉ុណ្្នឹងឯគេវិញឲ្យលើគុណប្រមាណអាក្រោមត្រូវចាយគេវិញប៉ុណ្្នឹងដូចគ្នាត្រូវចេះថែមថយឲ្យចូលរូបមន្តចុះដូចលំហាត់ទី1អញ្ចឹង limit នេះចំនួនចូលទៅបាននៅលើ sin 0មិន0អាក្រោមមិន0អញ្ចឹងចូលរៀង0លើ0អញ្ចឹងចំពោះត្រីកោណមិត្តស្មើ0លើ0ទេអញ្ចឹងវា sin កែ x បើវា sin កែ x យើងធ្វើម៉េចឆ្នៃអា x នៅក្រោមនេះឲ្យវាមានកែ x ដូចគ្នាធ្វើម៉េចឆ្នៃដូច sin ណាអញ្ចឹងយើងថែមអីគេចែកនឹងកែគុណនឹងកែគេវិញយើងចែកនឹងប៉ុន្មានត្រូវគុណប៉ុណ្ណឹងឯគេវិញចានេះកែ x កែ x ដូចគ្នាឲ្យតែដូចគ្នាអញ្ចឹងគឺវាស្មើ1ហើយអញ្ចឹង1គុណនឹងកគឺវាស្មើកដល់ពេលអានេះដើម្បីឲ្យស្រួលថែមថយគួរអាចធ្វើចេះបានគិតត្រូវ0សិនមកយើងទៅសេមកអានេះ sin ប៉ុន្មានគឺទុកប៉ុណ្ណឹងហើយ sin អត់មានប៉ះពាល់ទេ sin គឺសេរីកើតទេសេរីបានតែពួក x ទេអញ្ចឹងគួរដាក់ sin 100x នៅលើ x សិនមកដល់ពេល5នៅភាគបែងចុះ x នេះគូវានៅភាគបែងស្អាតអញ្ចឹងយើងទុកវានៅភាគបែងដដែលដល់ពេលអានេះ sin 100x យើងចែកនឹង100យើងត្រូវគុណថែមឲ្យគេ100គេវិញតើណាអញ្ចឹងវា100ដូចគ្នាអញ្ចឹង100ដូចគ្នាគឺវាស្មើ1គុណឲ្យអានេះ100លើ5 100លើ5ចែកទៅបាន20អញ្ចឹង1គុណ20វាបាន20ប៉ុណ្ណឹងមកចប់ហើយចូលលំហាត់ទី3អានេះ ax នៅលើ sin x សិស្សខ្លះគាត់ច្រឡំថាថែមទៅតាមលើ ax អានេះត្រូវថែម a គុណ a ដែរមិនមែនទេយើងថែមតាម sin យើង sin x អញ្ចឹងយើងត្រូវធ្វើម៉េចស្រែលើឲ្យចេញ x ដូចគ្នាអញ្ចឹង a នេះគ្រាន់ជាមេគុណមុខ x ទេត្រូវអត់យើងចង់រុញតាណាក៏បានដែរយើងចង់រុញមកមុខ limit ក៏បានរុញមកប្រឡោះកណ្ដាលមុខនេះក៏បានឬក៏រុញមកស្ដាំក៏បានដែរឥឡូវគូរុញវាមកស្ដាំចុះអញ្ចឹងគូអាចថា limit x គិតត្រូវ0យើងសេមក x នៅលើ sin x អញ្ចឹងដូចគ្នាឃើញអត់ដល់ពេល a រុញមកស្ដាំអញ្ចឹងមកគុណនឹង a អញ្ចឹងមកហើយចង់ដឹងត្រូវខុសយើងគុណឡើងវិញទៅ x គុណនឹង a មកបាន ax ស្មើដើមវិញមកឃើញអត់ចានេះ x នៅលើ sin x អញ្ចឹង x ដូចគ្នាអញ្ចឹងទៅដូចគ្នាគឺស្មើនឹង1 1គុណនឹង a ចម្លើយនេះស្មើ a ប៉ុណ្ណឹងមកចប់ចូលលំហាត់លេខ4ស្តៀងលំហាត់លេខ2អញ្ចឹង limit x គិតទៅ0ដំបូង sin អត់ប៉ះពាល់ទេ sin 4x នៅ sin 4x ដដែលចាឥឡូវដាក់ x ចោលសិនទៅ5នៅភាគយកចឹងអត់អញ្ចឹងយើងទុក5នៅភាគយកដដែលដល់ពេលអានេះ sin 4x អញ្ចឹងឥឡូវយើងថែម4អញ្ចឹងគុណនឹងប៉ុន្មានត្រូវចែកប៉ុណ្ណាគេវិញណាអញ្ចឹងវាមិនចូលរួមមុនណាអញ្ចឹងបានអីគេវាបាន1ហើយ 4x លើ sin 4x បាន1គុណឲ្យ5លើ4អញ្ចឹងវាមិនស្មើនឹង5លើ4ប៉ុណ្ណឹងចប់ហើយចូលលេខ5តង់សងម្ដងតង់សងដូចតាសិនអញ្ចឹងបើវាតង់សង 0.5x អញក្រោមត្រូវ 0.5x ដូចគ្នាអញ្ចឹងយើងចែកប៉ុណ្ណឹងគុណប៉ុណ្ណឹងវិញទៅហើយចប់អញ្ចឹងវាតង់សង 0.5x នៅលើ x អញ្ចឹងចែកនឹង 0.5 គុណឲ្យ 0.5 គេវិញមកអញ្ចឹងវាមិនបាន1ដូចគ្នាមិនបាន1គុណជាមួយនឹង 0.5 អញ្ចឹងស្មើនឹង 0.5 មកចប់ងាយងាយតានៅលំហាត់លេខ6នេះធ្វើដូចលំហាត់លេខ3អញ្ចឹងដោយសារក្រោមវាតង់សង x ត្រូវការលើ x ដូចគ្នាអញ្ចឹងរុញ7មកស្ដាំមកចប់បាត់ហើយអញ្ចឹងបាន limit x គិតទៅរក0 7នេះរុញមកស្ដាំមកចឹងយើងសេថា x នៅលើតង់សង់ x ចឹង x នៅលើតង់សង់ x វាស្មើមក1ហើយអញ្ចឹង1គុណ7ស្មើនឹង7ចប់ចូលលំហាត់លេខ7អានេះការ៉េអញ្ចឹងការ៉េនៅពេលដែលយើងមាន sin ការ៉េកែ x អញ្ចឹងអត្ថន័យវាគឺមានថាយើងមាន sin កែ x ទាំងអស់ហ្នឹងលើកជាការ៉េអញ្ចឹងការ៉េលើ sin គឺការ៉េទាំងអស់ការ៉េក្តោបទាំងអស់អញ្ចឹងនៅពេលដែលយើងមានការ៉េ sin កែ x ការ៉េកែ x នៅលើ 3x ចឹងតាលើកជាការ៉េអញ្ចឹងវាការ៉េដូចគ្នាបើការ៉េដូចគ្នាយើងអាចដាក់ការ៉េរួមបានយើងអាចថា sin កែ x នៅលើ 3x ហ្នឹងទាំងអស់លើកជាការ៉េអញ្ចឹងឲ្យតែយើងគ្រូនិយាយថាការ៉េរួមមានថាយើងក្តោបទាំងអស់លើកជាការ៉េអញ្ចឹងយើងដាក់រៀង0 0នេះគេសិនមកអញ្ចឹងស្មើអញ្ចឹង limit នេះយើងដាក់ការ៉េរួមសិនមកព្រោះ 3x ហ្នឹងក្តោបការ៉េទាំងអស់ហើយអញ្ចឹងយើងសេថា sin កែ x នៅលើ 3x លើកជាការ៉េតមកទៀតយើងថែមថយមកហើយបាទអាការ៉េទុកវាការ៉េហ្នឹងទៅអញ្ចឹងបាន sin កែ x នៅលើ x 3នៅភាគបែងទុកវានៅភាគបែងអដាលអានេះកែយើងចែកនឹងកែគុណឲ្យកែអាការ៉េទុកវាការ៉េដែរតាចឹងនេះ sin កែ x នៅលើកែ x វាដូចគ្នាដូចគ្នាមិនអាន1 1គុណនឹងកែលើ3វាកែលើ3ចឹងវាបានកែលើ3លើជាការ៉េប៉ុណ្ណឹងមកចប់ហើយហើយបាទដល់ពេលលំហាត់លេខ8ហាត់លេខ8ធ្វើដូចគ្នាអញ្ចឹង limit យើងរៀង0លើ0ប៉ុន្តែអា5នេះអត់មានការ៉េណាតិចច្រឡំសរសេរ 5x នៅលើ sin x លើកជាការ៉េអត់ដូចគ្នាទេណា 5x ការ៉េហើយនិង 5x លើកជាការ៉េគឺខុសគ្នាអត់ដូចគ្នាទេអញ្ចឹង5អត់មានការ៉េទេអញ្ចឹងយើងទុក5នៅក្រៅអដាលទៅយើងដាក់មក limit x គិតទៅរក0 5អានេះ x ការ៉េនៅលើ sin ការ៉េ x យើងអាចនិយាយថា x នៅលើ sin x ទាំងអស់ហ្នឹងលើកជាការ៉េបានតើណាដាក់ការ៉េរួមចឹងបានតើមើលយើងមើលវាដូចគ្នានៅអានេះ sin x ឥឡូវ x ចឹងដូចគ្នាបាត់ហើយអត់ចាំបាច់ត្រូវថែមថយទេអញ្ចឹងវាមិនបាន1 1ការ៉េវាមិនបាន1 1គុណជាមួយនឹង5នេះទៅវាមិនស្មើនឹង5ប៉ុណ្ណឹងមកចប់ហើយចូលលំហាត់លេខ9គីបម្ដងអញ្ចឹងគីបទៅដូចតែគ្នាហ្នឹងចង់វាសេគុណ1000ក៏បានដែរដាក់ថាសេគុណរួមទៅហើយអញ្ចឹងមករៀង0លើ0អញ្ចឹងបាន limit x គិតទៅរក0អានេះយើងបាន sin កែ x នៅលើ x ទាំងអស់លើកជាគីបមកហើយយើងថែមថយចូលរូបមុនមកចានេះ sin កែ x ត្រូវចែកនឹងកែគុណឲ្យកែវិញមកគីបទុកដដែលចឹងអានេះ sin កែ x នៅលើកែ x ដូចគ្នាមិនបាន1 1គុណនឹងកែវាមិនបានកែកែលើកជាគីបវាមិនបានកែកែគីបប៉ុណ្ណឹងមកហើយដល់ពេលលំហាត់លេខ10អានេះកុំយកច្រឡំដូចមិញណាអាមិញការ៉េលើ sin ណា sin ការ៉េ x វាស្មើនឹង sin x ទាំងអស់លើកជាការ៉េប៉ុន្តែ sin x ការ៉េអានេះខុសគ្នាអត់ដូចគ្នាទេអាពីរនេះដូចគ្នាទេអត់ដូចគ្នាទេចានេះការ៉េនៅលើមុំទេអញ្ចឹងសំខាន់វា x ការ៉េដូចគ្នាហើយយើងគ្រាន់ថែមថយឲ្យវាមាន2ដូចគ្នាទៅបានហើយចឹងថែមថយធម្មតាអត់ចាំបាច់ដាក់ការ៉េរួមទេចឹងយើងបាន sin 2x ការ៉េនៅលើ x ការ៉េសិនមក5នៅភាគបែងទុកនៅភាគបែងអណ្ដាលសិនទៅអានេះ2យើងចែកនឹង2យើងគុណនឹង2វិញមកអញ្ចឹងវាដូចគ្នាបាត់ហើយអញ្ចឹងវាមិនស្មើ1 1គុណនឹង2លើ5មិនស្មើនឹង2លើ5ចប់ប៉ុណ្ណឹងហើយចូលលំហាត់ទី10អានេះករណី sin លើ sin ណាមិនថា sin លើ sin ឬក៏ sin លើតង់តង់លើ sin ទេចំពោះពួកហ្នឹងយើងត្រូវគិតមើលសិនរូបមន្តយើង sin ax នៅលើ x តើតើមាន x បានយើងថែមថយកើតទៅអត់អញ្ចឹងយើងមិនចែកនឹង x ទៅណាចែកនឹង x ទៅចែកនឹង x ទាំងលើទាំងក្រោមទៅវាបាន x យើងអាចថែមថយបានបាត់អញ្ចឹងចំពោះ sin លើ sin កលឹះវាយើងត្រូវចែកនឹង x ទាំងលើទាំងក្រោមសិនទៅណាចឹងយើងបាន limit x គិតទៅរក0 sin 10x ចែកនឹង x សិនមកដល់ពេលនេះ sin 3x ចែកនឹង x សិនមកហ ហើយយើងថែមថយចូលរូបមន្តអញ្ចឹងអានេះ sin of x ចែកនឹង10គុណឲ្យ10ដល់ពេលអាក្រោម sin 3x ចែកនឹង3គុណឲ្យ3ចឹងដូចគ្នាមិនបាន1 1គុណនឹង10វាមិនបាន10អានេះ1គុណ3មិនបាន3អញ្ចឹងចម្លើយយើងគឺ10លើ3តោះនេះចឹងចូលលំហាត់លេខ11ធ្វើដូចគ្នាហើយគេដូរលេខហ្នឹងអូលំហាត់ដែលតា sorry ច្រឡំដាក់លំហាត់ដែលហើយយើងធ្វើចប់ហើយអោះយើង skip ហ៎ដែលហ្នឹងចូល12យើងបន្តទៀតចូល13 12ធ្វើដូចគ្នាអញ្ចឹងសំខាន់យើងចែក x លើក្រោមសិនមកណាចែកលើក្រោមសិនមកតាយើងដាក់រៀង0លើ0មកអញ្ចឹងស្មើ limit x គិតទៅដល់0 3 sin 3x នៅលើ x នៅក្រោម5 sin 4x នៅលើ x ហើយយើងថែមថយទៅអាមេគុណនៅមុខវាដែរទៅមិនខ្វល់ទេ3 sin 3x នៅលើ x ចានេះ3ចឹងចែកនឹង3គុណឲ្យ3ដល់ពេលក្រោម sin 4x ចែកនឹង4គុណឲ្យ4ចឹងមានគុណ3យើងទុកវាដើមមកគុណឲ្យអានេះ sin 3x នៅលើ 3x ចឹងបាន1ហើយហើយគុណជាមួយនឹង3អារោនេះដល់ពេលនេះមានគុណវា5គុណឲ្យ sin 4x នៅលើ 4x មិនបាន1ណាហើយគុណនឹង4ចាលើ3គុណ3បាន9នៅក្រោម5គុណ4មិនបាន20ចឹងបាន9លើ4លើ20ចឹងនេះធ្វើដូចគ្នាអញ្ចឹងចុច x លើក្រោមសិនមកតង់សង់ 7x នៅលើ x អានេះ sin 2x នៅលើ x ស្មើ limit x គិតទៅ70តង់សង់ 7x នៅលើចែកនឹង7គុណឲ្យ7ដល់ពេលនេះ sin 2x ចែកនឹង2គុណឲ្យ2អញ្ចឹងវាបាន1គុណនឹង7នៅលើ1គុណ2អញ្ចឹងចម្លើយហ្នឹងគឺ7លើ7លើ2ចូលពពួក14វិញ14អានេះវា x sin x នៅលើ sin ការ៉េ x អញ្ចឹងវាមាន sin x ដូចគ្នាហើយគ្រាន់តែក្រោមវាការ៉េហើយអញ្ចឹងយើងដោយសារវាដូចគ្នាគ្រូសម្រួលវាទៅណាគ្រូសម្រួលវាចោលទៅអញ្ចឹងឥឡូវសម្រួល sin x ចោលនៅសល់ x អាក្រោមយើងសម្រួល sin x ចោលដោយសារវា sin ការ៉េ sin គុណ sin សម្រួល sin មួយចោលនៅសល់ sin x អញ្ចឹងវាដូចគ្នា x ដូចគ្នាអញ្ចឹងវាចូលរូបមុនអញ្ចឹងស្មើ1យកហ្មងគាត់បានគាត់ចោលនេះតាតែ15នេះយកមានអីសម្រួលកើតទេអញ្ចឹងធ្វើម៉េចដោយសារវាការ៉េយើងអត់អាចចែកនឹង x ធម្មតាដូចមុនទេដោយសារវា sin ការ៉េតង់ការ៉េយើងត្រូវចែកវានឹង x ការ៉េទាំងលើទាំងក្រោមអញ្ចឹងយើងចែកនឹង x មើលតាមលើការ៉េរបស់ពពួកត្រីកោណមាត្របើវាការ៉េចែក x ការ៉េបើវា x ចែក x បើវាគីបចែកនឹង x គីបមកតាចឹងយើងបាន sin ការ៉េ 4x ចែកនឹង x ការ៉េអានេះតង់សង់ការ៉េ 2x ចែកនឹង x ការ៉េអញ្ចឹងយើងដាក់ការ៉េរួមសិនមកយើងបាន sin 4x នៅលើ x លើកជាការ៉េអាក្រោមតង់សង់ 2x នៅលើ x ទាំងអស់លើកជាការ៉េតទៅយើងស្មើមកយើងថែមថយចូលរូបមុនមកចានោះ sin 4x ចែកនឹង4គុណនឹង4ហើយលើកជាការ៉េដល់ពេលក្រោមតង់សង់ 2x ចែកនឹង2គុណឲ្យ2ហើយលើកជាការ៉េចឹងឥឡូវ sin 4x នៅលើ 4x មិនបាន1 1គុណនឹង4បាន4 4លើកជាការ៉េទៅបាន10 16អាក្រោមតង់សង់ 2x នៅលើ 2x បាន1 1គុណនឹង2បាន2 2លើកជាការ៉េបាន4អញ្ចឹង16លើ4ចែកទៅបាន4ចូលលំហាត់លេខ16 លំហាត់លេខ16ករណីផលបូកភាគបែងវាជា x យើងគ្រាន់តែផ្ដាច់ភាគបែងផ្ដាច់ប្រភេទជា2មកបានហើយណាផ្ដាច់ភាគជា2មកបានហើយភាគបែងទុកវាអដាលមកហើយយើងថែមថយទៅឲ្យចូលរូបមន្តមកចប់ហើយអញ្ចឹង limit របស់យើង x គិតទៅរក0ផ្ដាច់ជា2ទៅដាក់វងកញ្ចក់ឲ្យគេយើងបាន sin x នៅលើភាគបែងយើងគេ x អានេះសញ្ញាបូក sin 2x នៅលើ x ហើយយើងថែមថយទៅ limit x គិតទៅរក0អានេះ sin x លើ x ចូលរូបមុនហើយបើវាចូលរូបមុនទុកវាដដែលទៅអានេះ sin 2x វាធ្វើការក្រោម2យើងចែកនឹង2គុណឲ្យ2វិញមកចឹងនេះមិនបាន1បូកឲ្យនេះ1គុណនឹង2មិនបាន2 1បូក2ស្មើ3ដល់ពេល17 17ធ្វើដូចគ្នាអញ្ចឹងដាច់ជា2ហើយថែមថយចប់ចឹងយើងបាន limit x ខិតទៅរក0បើកវងកញ្ចក់ sin 3x នៅលើ 2x បូកឲ្យ sin 4x នៅលើ 2x តាថែមថយឲ្យចូលរូបមុនចានេះ sin 3x នៅលើ x 2នៅក្រោមទៅកដាលអានេះ3យើងចែកនឹង3គុណឲ្យ3បូកឲ្យអានេះ sin 4x នៅលើ x 2យើងរុកមកក្រោមកដាលទៅអានេះ4យើងចែកនឹង4គុណឲ្យ4 sin 3x នៅលើ 3x បាន1 1គុណនឹង3លើ2បាន3លើ2បូកឲ្យអានោះបាន4លើ2បូកចូលគ្នាទៅភាគបែងទុកដដែលឥឡូវ3បូក4បាន7ចូលលំហាត់លេខ18លំហាត់លេខ18ដោយសារតែវាភាគបែងជា sin ភាគបែងជា sin អញ្ចឹងយើងចង់ផ្ដាច់ហើយចែក x លើក្រោមក៏បានឬក៏វិធីមួយទៀតខ្លីអញ្ចឹងអាយើងចែកនឹង x គ្រប់តួទៅយើងបាននេះគេតាដាក់មក limit នេះរៀង0លើ0សិនមកអញ្ចឹងស្មើ limit x គិតទៅរក0យើងចែកនឹង x គ្រប់តួទៅយើងបាន sin 5x ចែកនឹង x បូកឲ្យ sin 7x ចែកនឹង x នៅលើ sin x ចែកនឹង x ណាតទៅទៀតអាណាអត់តចូលរូបមុនយើងថែមថយចូលរូបមុនទៅចានេះ sin 5x យើងត្រូវចែកនឹង5គុណនឹង5បូកនេះ sin 7x យើងត្រូវចែកនឹង7គុណឲ្យ7នៅលើនេះ sin x នៅលើ x ចឹងវាចូលរូបមុនហើយទុកវាដដែលមកហើយតាអញ្ចឹង sin 5x នៅលើ 5x បាន1 1គុណនឹង5បាន5បូកជាមួយនឹងនេះ7ក្រុមនឹងសល់1អញ្ចឹងវាបែងមើលបាច់ទៅសេទេ5បូក7ស្មើ12មកចប់បាត់ហើយដល់ពេលលំហាត់លេខ19នេះវិញដោយសារតែភាពបែងវា x ការ៉េអញ្ចឹង x ការ៉េ x ការ៉េយើងអាចបែកបាន x ការ៉េ x ការ៉េមិនស្មើនឹង x គុណនឹង x ទៅនឹង x គុណ x អញ្ចឹងយើងដាក់ x នេះបោះឲ្យ 5x នេះមួយទៅហើយ x មួយទៀតយើងបោះឲ្យ sin 2x ទៅហើយបើចែកវាម្នាក់មួយម្នាក់មួយមកចប់យើងដាក់មករៀង0លើ0បាន limit x គិតទៅ0អានេះ sin 5x នៅលើ x គុណឲ្យ sin 2x នៅលើ x ណាផងគុណគេបាច់អញ្ចឹងតមកទៀតយើងថែមថយចូលរូបមុនមកអានេះ sin 5x ចែកនឹង5គុណឲ្យ5ដល់ពេលនេះ sin 2x ចែកនឹង2គុណឲ្យ2អញ្ចឹងអានេះដូចគ្នាបាន1 1គុណនឹង5បាន5ហើយបាន1ដែរ1គុណនឹង2បាន2អញ្ចឹង5គុណ2ស្មើនឹង10ចូលលំហាត់លេខ20ដោយសារវាភាគបែងវា sin ការ៉េអញ្ចឹង sin ការ៉េត្រូវការ x ការ៉េនៅក្រោមវាថាអញ្ចឹងយើងចែក x ការ៉េទាំងលើទាំងក្រោមទៅចានេះ sin ការ៉េ x យើងត្រូវចែកនឹង x ការ៉េអញ្ចឹងខាងក្រោមចែកនឹង x ការ៉េឥឡូវត្រូវចែក x ការ៉េដូចគ្នាចាឥឡូវយើងផ្ដាច់ជា2មក x ការ៉េ x គុណ x អញ្ចឹងយើងបាន sin 10x នៅលើ x គុណឲ្យ sin 4x នៅលើ x ដល់ពេលនេះ sin ការ៉េ x នៅលើ x ការ៉េដាក់ការ៉េរួមមកតោះតិចយើងថែមថយចូលរូបមុនអានេះ sin 10x យើងចែកនឹង10គុណឲ្យ10អានេះ sin 4x យើងចែកនឹង4គុណឲ្យ4ដល់ពេលអាក្រោម sin x លើ x ដូចគ្នាហើយចឹងមិនបាច់ថែមថយអីទេទុកមួយដដែលមកហើយតោះចាឥឡូវបាន10គុណជាមួយនឹង4ខាងក្រោម1ការ៉េខ្ញុំពិបាកមួយបាច់គិតទេ1ការ៉េ1ហ្នឹងអញ្ចឹងយក10គុណជាមួយនឹង4បាន40 40ប៉ុណ្ណឹងហើយ21ធ្វើដូចគ្នាដោយសារវា sin ការ៉េអញ្ចឹងចែក x ការ៉េទាំងលើទាំងក្រោមអញ្ចឹងបាន limit x ខិតទៅ0 sin 6x គុណឲ្យ sin 3x នៅលើ x ការ៉េអានេះ sin ការ៉េ 5x នៅលើ x ការ៉េតោះឥឡូវយើងផ្ដាច់មក sin 6x នៅលើ x គុណឲ្យ sin 3x នៅលើ x ខាងក្រោមដាក់ការ៉េរួមទៅបាន sin 5x នៅលើ x លើកជាការ៉េចឹងបាន limit x គិតទៅ0ឥឡូវ sin 6x យើងបានចែកនឹង6គុណ6ទៅហើយ sin 3x ចែកនឹង3គុណនឹង3មកដល់ពេលអាក្រោម sin 5x ចែកនឹង5គុណឲ្យ5ហើយលើកជាការ៉េទៅកដាលអញ្ចឹងស្មើឥឡូវមិន6គុណ3ដែរព្រោះអានេះដូចគ្នាបាន1ហើយមិនគិតទេដល់ពេលអាក្រោមនៅសល់5ទៅ5លើកជាការ៉េ5ការ៉េអញ្ចឹងឥឡូវបាន6គុណ3បាន18ខាងក្រោម5ការ៉េ5គុណ5បាន20 25ប៉ុណ្ណឹងមកចប់ហើយអញ្ចឹងចាំវីដេអូក្រោយគ្រូចូលពពួកប្រើរូបមន្តមួយដកកោសម្ដងចាំវីដេអូនេះគ្រូសូមចប់ប៉ុណ្ណឹងសិនណា។